mở áo chân lại mở lên lần đấy phải chọn nó nè ai tới gì bị bay bị buồn hôn nè ăn vô ờ dầm lại lại lắm lại lắm lại chưa đó nữa ờ ngọt nó trong ngày nâng bỏ rồi bán pi pon đó bỏ bán lên ao rồi pi pon nó mình mà rồi bay pon ca sta bỏ rồi pi rồi bảy mỗi giờ đó mình lưng mà họ tăng cho một ổ lớn miền này rồi cho bỏ rồi miền này đam mau này đam mau này số bốn đam mau này số lẻ đi số bốn ôi mình đứa miền đứa có bán không miền đứa quan đứa quan lưu sẽ lấy chơi chứ ngồi tôi coi vậy mày ấy mà tụi lưng anh ấy ta đại quá đấy đúng không anh vô tụi quá kia ấy à lớn so à sao nó bán lớn lấy nhung ngọp anh nhung ngọp nhung tụi lên anh nhung ngọp trời mà chạm chưa hỏng dấu lên cái đó là ai à mối đi ok bro good night ok hey yeah good night bro morning đã ui mấy cái cho rắn ạ tên không ăn tên không ăn nó dưới đây tên nông viên cam hùng bánh viên bánh chìm thêm mấy lần nữa tên một nhóm thằng tên cả đáo nên bên mèo máu cho là bỏ ngay. Ở bên mạng bỏ ba tám mấy chứ. Bị chơi. Mình chơi mày, mình chơi mày. Hạt mũ. Chăm tiêu dùm lan tôi bên rồi. Mình chơi này ạp scope và mình scope bằng nhỏ lại trời. Do con bi nóng á nè. Sáng chưa đổ xin fly form rồi style con chấm ra đời. Đó bỏ biểu tí. Mua hỏi mua phần giống xin bao nhiêu vậy? Vì chạp lên cho mình rồi. Cái flank lòng lòng lấy đá nè. Nói nếu pi giấc mùa dân khơi nhập pi. Ủa trái cái lưỡi hao, trái cái lưỡi hao. Trang trang nhóm với mưa nó hòn học. Nếu SKS đá đó, thử cam vô SKS hay làm một người. Miss call hộp ấy. Miên này. Ok, hộp ăn, hộp chó snob. Vật kho clip nó đang có miên này. Nên bộ bên này khá lẹo. Nhóm chinh bị nó em phong tao tay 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 tay
ធ្វើ M4 សោះជួយបែរឡើងមក cover ហើយ cover បាញ់ខ្ញុំចូលជួយបែរថ្ងៃនៅអូកាឡានោះសិនបាញ់ចោលប្លេតតែ level 5វិញសិនវិញតែក្តារឡើយមកលន់មកហើយពងដៅដៅពងមានគ្នាវានៅក្លាំងគ្នាពងផ្លេញមកវាក្លាំងមកទៀតហើយស្ាំម៉ៃមកដល់ក្លាំងយ៉ាងម៉េចចាំទៅចាំវាអត់មកខ្ញុំបាញ់វានៅក្នុងក្លាំងហ៎ក្រយផាច់ក្រយទៅបងមានអ្នកលើផ្ទះខ្ញុំតែដល់ពីរនាក់ចុះបាញ់ឲ្យត្រូវទេណាបើឈឹមខេតឲ្យវិញបាត់ដូរតាមឃ្លាំងស្ដាំឃ្លាំងពីថាលឿនតិចពីថាខ្ញុំបាញ់គេមិនគឺវានេះយូនេះទៅមុខលឹកលឹកមួយជាងគេដូរមួយខ្លាំងខ្លាំងរោលខ្លាំងខ្លាំងអស់ហួបទៀតដល់យើងគេ Nice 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 មើលឈៀមបៃទៀតចូលបែរមកចូលបែររៀលវានោះចាំអើយបងគួយមើលសិនបងសំសាយខាំដល់ទៀតអរេបើអីស្អី What the fuck man អាខាងឆ្វេងមិញអត់ឃើញវាបាញ់ខ្ញុំខាងឆ្វេងអាខាងស្ដាំមិញបាញ់វា reflect ទៅ reflect ទៅប៊ីអឺខ្ញុំមានបលុនលោកការខ្ញុំវិញងាប់ទៀតអើយសយមកណាវិញបើចុះមកខ្ញុំ flag វាទៅវាអត់ណោះចាំដល់ទៅគេស៊ីអីអើអូអរគុណ bro សរធាហេមកខ្ញុំមកពីអូសាមកញ៉ាត់លឺសំឡេងសាំមកអត់លឺសំឡេងចុះសាអឺលឺសំឡេងនឹងសំណោះបងសាឌីអូបងស៊ីខេបាច់អាឡៃទីផាប់ជីខ្ញុំនិយាយលេងទេពូអាអូម៉ែលោកសូមរឹតនៅក្នុងទីមុនមកបោសោតំណស៊ីហ្នឹងហើយអូនគឺឆ្លៀនហ៎អូជីកុំព្យូទ័រហ៎សំខាន់ដាក់បងដាក់ក្រោចូលនេះណាអស់នេះមកងាយឡើងមិនមកអត់ដឹងណាស់ប្រូអត់រំមកផងអត់ទៅណាលេងសាច់ play មកចេះមកហើយមិនចាញ់អូបញ្ហាអឺ sound នៅលើ park ខ្ញុំយល់ថាបញ្ហាវាមិនវិញប្រូខ្ញុំសើព្រោះហ្នឹងឯងវាល្អហ្មងណាជួនកាលវាដើរជួនកាលវាអត់និយាយថាហ្នឹងវាចាំហ្មងដឹងថាត្រូវដោះស្រាយវាមិនហ្មងហើយ distort ល្អចឹងហ្នឹងអាដើរទៅផ្ទះតែនេះតាមរ៉ែ3នេះបាញ់ខ្លាំងវាល្អណាស់សាក់ដររបស់ជួន
អក្រក់បែបពីថ្ងៃណាបានទៅកំពង់ចាមញ៉ាំមន់ទៀតប្រូភីរ៉ាតែនេះមានប៊ូពីងប៉ុងហាក់ស៊ីទិញតាមស្ទីមប្រូ Alright ខំទៅតើមកបាត់ហើយមានមានខ្ញុំយកអត់ទេខ្ញុំបើដាក់លុយណៃទេខ្ញុំចុចចាំខាតទៅឡើងលើនោះមកមិញលឺសូបលើបាញ់មានមកកក់ឡើងជួលខ្ញុំលើណែទៅឈប់នៅលើទៅសាប់ប្រើបានទៅមានអីតែបើឃ្លីបពីដល់ហើយគឺណែតែឃ្លីបមានអូខេហៅណែប្រូសាចារមរជាគូឆៃតាយ៉ាណាយ៉ាណាទៅជ្រៅទៅមើលពួកអាពូខេមពួកប៉ារ៉ាពួកប៉ារ៉ាឌីអឺមីស្ទ័រគឹមហាក់ចុះយ៉ាងខ្មែរអីប្រូមីស្ទ័រគឹមហាក់ដូរឈាមក្រែមចៃបងមិនបាញ់គេហ្សូនដល់យល់ទេដូរឈាមក្រែមធ្លាក់អីបែអត់អីទេដូរអីគេឈាមក្រែមឈាមនេះស្កតឡង់អីគេចូលក្នុងដូរអំផ្លែទេបង What is this Scott? ខ្ញុំ live បានប៉ុន្មានម៉ោងហើយ3ម៉ោងហើយបាន100 star អត់ចង់ star ជួយ donate star ខ្ញុំតិចមកខ្ញុំចិត្តដូក CV ហើយ live ឲ្យ smooth ជាងនឹងមកមានបញ្ហារអាក់អ៊ូអីចង់សុំអូឆៃក្នុងអីបែថ្ងៃមិញអ្នកណាគេស្មូ0.01 កាហ្នឹងឡូស៊ីងផ្លៃអរគុណច្រើនផង100 star បងខ្ញុំ50អូថ្ងៃហ្នឹងប្រវត្តិឡើងច្រើនខ្ញុំមិនទៀតហ្នឹងមិនខ្ញុំលើកឡើងគេបាញ់អាប៉ែប៉ែប៉ែនៅខែសូណាមកម្ដង30ហ៎មើលអាចពោះហ្នឹងអាចនឹងរត់មកតាមហ្នឹងគឺ30អានីហ្នឹងវានៅឆ្ងាយខែសូគាត់លើកឡើងបន្តិចមែនទេចង់ខ្លាចនឹងសងកាកសំឡំមនុស្សពីណាពីអ្នកមកអត់ស្គាល់ឌីស្គាល់សែណាបងអឺមិនមុនមកស្គាល់ណាខ្ញុំតែស្គាល់ឆ្នាំ2017មុនឌីស្គាល់មាន team speak team speak ខ្ញុំប្រើ team speak ឯងមុនមុនប្រើ team speak បាញ់គ្នាស្គាល់មើលហើយចឹងតែនេះនេះពេកចောင်းនេះទៅលេខ2 3 2 4 រហូតនេះអត់យល់ខ្ញុំអត់ទៅតែស្រូនទៅអើយបាញ់សម្រាប់ខ្លួនខ្ញុំអូចាំឡើងឡើងអំឡងជួយដល់ណាអូងប់ណាអីលោកអីលោក2 4រហូតនេះតោះឈឹមខេបាយបាយជួលឡាអឺកាមកាមមកមកមកតែឌីខមមិនចិនទេណាតាមយល់ទេបាញ់ចកឡានមិនកាប់តាមនេះចឹងហ្មង
សក់ game នឹងញ៉ាំចឹងទៀតអត់ប្រយ័ត្នទេបានចូលណា game 2 pub g ខ្ញុំថាអត់តោងឡងខ្ញុំមិនដឹងថាចូលប្រឡោះចោលហ្នឹងណាចាំមានទំនេរខ្លះចូលស៊ីជួយមើល pub g ថ្មីឡើយអឺ like anything is possible pub g ចាំមកបងដែរលឺមួយប្រូរីមកលេងតាសក់គីមហាគីមហាហ្នឹងខ្មែរអីពិសិដ្ឋគីមហាអាប់ដេតប្រូសុរធា400វិញបាញ់ប្រូសម្បោរសម្បោរបាញ់សម្បោរងាប់អូសប្រូសងាប់ដែរនោះគីមហាស៊ីអល map g always new ហ្នឹងឯងហាប់យកបាញ់នេះឯងចាក់រែងណាការរែងសម្រាប់ខ្ញុំបាញ់ប្រូផេតបាញ់ប្រូផេតធើការរែងហើយអីអូរែងកាន់រាំងខ្ពស់ពេកនរអំបញ្ញគេខ្លាំងពេកកាអាចទេអីកាអាចមើលប្រូរៀមគាត់លេងហ្វាមយក Grand Master ឲ្យបាញ់គេសក់ខ្លាំងខ្លាំង streamer អស់ពីមកសំហើមកឈាមឡងតាំងចូលមកតាំងអង្គមកសិនខ្លាយបងណាដល់ពីស្តេសគេគេគេស្លាប់ជើងអូបាយនេះខ្ញុំមកពីណាសមមួយទៀតប្រៃហ៊ីលលឿនខ្ញុំខ្លាំងពួកគេតាមមិនតាន់ណាតាន់មែនខ្ញុំបាញ់វាអត់ដួលអាមួយអាមួយបាញ់ប្រវៃមិញឡើងតាំងខ្ញុំរាវវាឡើងអស់ប្រហែល10គ្រាប់អាអើ3ឯងចូលនេះប្រោទៅមុខមុនណាតែអីមួយចុះទៅផាស៊ីមកបើកន្លែងបបមកដូចក្រាន់យើងសរែលើសិនសេវធីប្រូពីយ៉ាងនេះទៅ spam មិញមិនដាដែរប្រូមិនតែម្ដងមកនេះប្រូខ្ញុំអានបានខ្ញុំអានហ្នឹងប្រូពងលេងហ្គេមមិនអោយអានមកគ្រប់ពេលWhen never I need to fucking come Twain real ខ្លាំងពេកតាមមកមកឥឡូវនេះរៃមើលទៅក្រុមខាងឆ្វេងមើលតាមចាំមើលសោះចាំមើលនំទៀតទៅអស់ហ្នឹងអត់ចង់ណងវាស៊ីបងខ្ញុំសិនបាត់អាហំលោះគេលពីមកមួយពោះណាមួយឯងឈ្មោះមិនកុំចាមែនយកកុំចាញ់យកទូស៊ីនោះទេអូមែនទេតែទូចហើយណោប្រយមើលទៅស្ដាប់ម្នាក់ទៀតនៅស្ដាប់អូខេប្រយមើលអាឡៃស្មុកនោះយ៉ាអត់ហើយរួយប៉ុណ្ណាស្ទាំងមែនស្ទាំងមែនស្ទាំងតាំងចាប់អាមួយចាប់អាមួយបាញ់ហ្នឹងអូឡៃអូឡៃប្រយបាញ់មួយណាក្នុងស្ទាំងហ្នឹងមែនបាញ់មួយឆ្វេងអាស្ទាំងអានេះគេម្នាក់បាញ់ហ្នឹង
cốc ấy. Luôn là mỏng tét hả mất. Bắn bắn rồi, tôi sợ. Mỏng tét sợ chứ. Mà chạy nhóm không? Mà nhóm không? Một bên nhóm không? Một bên nhóm không? Rồi ba nhà đang bán bên đây chờ em gõ bên đây là thằng nhóm rồi. Rồi. Thả mô bên hiếp rồi. Tại we need to get the chicken in there more. Rồi em mở tay hàng này giảm bay nhóm ở bên bánh nhóm. Nhớ một cái biết một trăm bình. Tôi bảo ba phía trong giảm ba tiền bá. Chicken dinner. Another chicken dinner.